Cambodia មាន ពន្ធនាគារ រាជធានី ខេត្ត ចំនួន 27 ទី តាំង សម្រាប់ ដាក់ ជន ជាប់ ឃុំ ដែល កាល ពី មុន ជន ជាប់ ឃុំ ទាំង នោះ មិន មាន លទ្ធភាព ទទួល បាន សេវា អប់រំ តាម រយៈ សៀវភៅ និង ការ អាន ឡើយ ក៏ ប៉ុន្តែ ចាប់ តាំង ពី ខែ មករា ឆ្នាំ 2012 មក មាន បណ្ណាល័យ ចាប់ ផ្ដើម ក កើត ឡើង នៅ ក្នុង ពន្ធនាគារ មួយ ចំនួន ក្នុង ចំណោម ពន្ធនាគារ ទាំង 27 ទី តាំង គម្រោង នេះ ផ្ដួច ផ្ដើម ឡើង ដោយ អង្គការ Sipar ដោយ សហការ ជាមួយ អគ្គនាយកដ្ឋាន ពន្ធនាគារ ក្រោម ជំនួយ ឧបត្ថម្ភ ពី សហភាព អឺរ៉ុប មជ្ឈមណ្ឌល អប់រំ កែប្រែ ទី 1 ឬ ដែល ត្រូវ បាន មនុស្ស ភាគ ច្រើន ស្គាល់ ថា គុក ព្រៃ សរ ជា កន្លែង ដែល ផ្ទុក ជន ជាប់ ឃុំ ច្រើន ជាង គេ នៅ ក្នុង ប្រទេស បណ្ណាល័យ នៅ ក្នុង ពន្ធនាគារ នេះ បាន ដាក់ ឲ្យ ដំណើរ ការ នៅ ក្នុង ខែ វិច្ឆិកា ឆ្នាំ 2010 ក្នុង នាម ជា សកម្មភាព សាកល្បង មួយ លោក ឈឿង ឆេងហាក់ ដែលជាអ្នកសម្របសម្រួលគម្រោងបណ្ណាល័យពន្ធនាគាររបស់អង្គការស៊ីប៉ាបានលើកឡើងថាការអានមានសារៈសំខាន់សម្រាប់ជីវិតមនុស្សគ្រប់រូបយើងដឹងថាការអានមានសារៈសំខាន់សម្រាប់ជីវិតមនុស្សគ្រប់រូបធ្វើឲ្យពួកគេជាជនជាប់ឃុំប៉ុន្តែគេមិនបានបាត់បង់សិទ្ធិទទួលបានការអប់រំទេគេនៅក្នុងពន្ធនាគារគេត្រូវការការអភិវឌ្ឍខ្លួនគេត្រូវការការអប់រំការកែប្រែហើយ ទន្ទឹមនោះគេត្រូវការការអាននឹងឯងជាចម្បងព្រោះការអានបានជួយជាបឋមធ្វើឲ្យគេបាត់បង់នៅភាពតានតឹងនៅក្នុងផ្លូវចិត្តហើយជួយគេបំភ្លេចនៅទុក្ខព្រួយមួយចំនួនទន្ទឹមនឹងការសប្បាយរីករាយតាមរយៈការអានហ្នឹងគេទទួលបាននៅអ្វីដែលជាការអប់រំដែលដឹងខ្លួនហើយនឹងចំណេះដឹងបន្ថែមនៅក្នុងជីវិតរបស់គេ ប្រធានមណ្ឌលអប់រំកែប្រែទី 1 នៃពន្ធនាគារ ព្រៃ សរ ក៏បាន សម្ដែង នូវការ គាំទ្រ ចំពោះ ការ អនុវត្ត គម្រោង បណ្ណាល័យ ក្នុង មណ្ឌល អប់រំ កែប្រែ របស់ លោក ផង ដែរ និយាយ ទៅ ការ ដែល មាន សិភៅ អាន នៅ ក្នុង បន្ទប់ ឬ ក៏ នៅ តាម មុខ អគារ ដែល គាត់ ចេញ មក អាន នេះ វា ធ្វើ ឲ្យ គាត់ នឹង ពួក គាត់ នឹង យល់ ច្រើន ហើយ បញ្ហា ដែល កើត ឡើង មក ក៏ វា កាត់ បន្ថយ ដោយ សារ គាត់ យល់ គាត់ បាន រៀន គាត់ យល់ អ្នក ខ្លះ គាត់ នៅ សង្គម ក្រៅ គាត់ បាន រៀន ទេ ចឹង ដល់ គាត់ ចូល មក ក្នុង នេះ គាត់ មាន ពេល រៀន ច្រើន នៅ សាល មិត្តភ័ក្តិ ឬ ក៏ អ្នក ក្នុង បន្ទប់ នឹង បរៀន គាត់ ផង គាត់ អាន សៀវភៅ នឹង ផង គាត់ ស្វែង យល់ អញ្ចឹង ធ្វើ ឲ្យ ដំណោះ ស្រាយ នៅ ក្នុង នឹង បាន ភាព ល្អ ជា ភាសា ជា រៀង រាល់ ថ្ងៃ មាន ជន ជាប់ ឃុំ ដែល បាន ចូល មក អាន ក៏ ដូច ជា ខ្ចី សៀវភៅ នៅ ក្នុង បណ្ណាល័យ ប្រមាណ ពី 70 ទៅ 100 នាក់ អ្នក មួយ ចំនួន ទៀត ដែល មាន កម្រិត ទោស ធ្ងន់ មិន អាច អនុញ្ញាត ឲ្យ ចេញ មក អាន នៅ ខាង ក្រៅ បាន ពួក គេ អាច ទទួល បាន សៀវភៅ តាម រយៈ ការ ចល័ត ទៅ ដល់ នឹង បន្ទប់ របស់ ពួក គេ បាទ មើល ថា អ្នក ខ្លះ ឲ្យ ថា គេ ចង់ មក អាន ហ្នឹង ទៅ អាច ចូល ដល់ ម៉ោង 8 ដល់ ម៉ោង 10 ក៏ មាន ដែរ មើល ថា មើល វិញ វគ្គ មក អាន ហ្នឹង ទៅ វា មាន 3 វគ្គ ឲ្យ ទៅ មក វគ្គ 1 ម៉ោង វគ្គ 1 ម៉ោង វគ្គ 1 មួយ ជួយ ឲ្យ ខ្លួន មុន នឹង ចូល បាន អា គេ ឲ្យ ឈ្មោះ មក ត្រូវ វាយ ឈ្មោះ ឲ្យ គេ ចេញ អាន តាម បន្ទប់ មួយ មួយ តាម វេន របស់ ខ្លួន ដោយ សារ តែ អគារ បណ្ណាល័យ មិន អាច ផ្ទុក ទណ្ឌិត ទាំង អស់ ដែល មាន បំណង ចង់ អាន សៀវភៅ សម្រាប់ ពន្ធនាគារ ព្រៃ សរ ក៏ មាន កន្លែង 2 ទៀត សម្រាប់ ទណ្ឌិត ចូល ទៅ អាន ដែល កន្លែង ទាំង នេះ ទទួល បាន ការ ជួយ មើល ការ ខុស ត្រូវ ពី ទណ្ឌិត ដែល ពួក គាត់ ស្ម័គ្រ ចិត្ត ក្នុង ការ ជួយ សម្រួល ការ ងារ របស់ បណ្ណារិយ ពន្ធនាគារ ដែល មាន តែ 2 នាក់ សៀវភៅ ក៏ បាន ដោះ ដូរ បាន ច្រើន ពីថាតន្តិទៀតជូនទៅការលភៅមើលហើយក៏គាត់គាត់ហើយទស្សនាសូមខាងអន្តរៈដាក់គេធំហ្នឹងគេជូនលភៅឲ្យយើងដោះដូរឲ្យយើងពីចំណានច្រើនដែរហើយអ្នកអានលភៅនេះគេថាមិនមែនថាមកបើកមើលលភៅលេងទេមកជូនលភៅអានហ្មងសូម្បីតាមបន្ទប់ពីបន្ទប់ខ្ញុំអីអ្នកខ្លះដាច់ភ្លើងអានលភៅទៀតពីដំបូងអ្នកអានលភៅហ្នឹងថាគេថាតាមបន្ទប់មិនសូវអ្នកខ្លះគិតខ្វល់ខ្វាយពីរឿងសម្រាប់ទោសទោសច្រើនទោសតិចចឹងទៅ បាទគិតច្រើនហ្នឹងទៅគេថាគេថាមើលសិភៅមិនចូលទេបើមិនតំពាល់ពីតំពាល់ក៏បិទវិញហ្នឹងការចោលសិភៅហ្នឹងទៅតែពេលឥឡូវរីចម្រើនមែនទែនវាសារកាយអានសិភៅហ្នឹងទៅគេថាដូចតែដោះ
ពីការបាក់ចិត្តគេថាមានផ្លូវអប់រំពីផ្សេងផ្សេងអញ្ចឹងណាខ្ញុំភាគច្រើនផ្នែកប្រព័ន្ធសាសហើយនឹងច្បាប់ផ្សេងផ្សេងវិធានរៀនចិត្តអីហ្នឹងបាទគឺគេថាពីមុនខ្ញុំមិនដែលបានមើលគ្រាន់ហ្នឹងអញ្ចឹងការចិត្តដឹងខ្ញុំយកថាមានទៅទៀតតែពេលខ្ញុំមានអង្គការជំនួយមកតាមយមដុលយកមកឃើញថាអានទៅការចេះដឹងការគិតវាចេះកើនឡើងពីថ្ងៃទៅថ្ងៃគម្រោងបណ្ណាល័យក្នុងពន្ធនាគារនេះក៏មិនអាចធ្វើឡើងទៅបានប្រសិនបើមិនមានការចូលរួមពីសំណាក់ដៃគូដែលពាក់ព័ន្ធជាពិសេសគឺរាជរដ្ឋាភិបាលកម្ពុជាខ្ញុំថាវាជាមួយរឿងមួយល្អបើសិនជាយើងអាចធ្វើទៅបានដើម្បីយើងរៀបចំឲ្យមានកន្លែងអានសិភៅនៅតាមទោះបីគេជាអ្នកទុះក៏ប៉ុន្តែពួកគេបានអានបានយល់បានដឹងបានសិក្សានៅពេលដែលគេចេញត្រឡប់មកវិញគេក៏ខ្លាចធ្វើសមាហរណកម្មព្រោះនៅពេលទោះបីតែគេជាប់ទុះក៏ប៉ុន្តែគេគឺជាពលរដ្ឋគេជាមនុស្សហើយនៅពេលដែលគេរួចទុះគេក៏បានទទួលចំណេះដឹងក្នុងពេលដែលគេនៅក្នុងពន្ធនាគារឯឧត្តមឧត្តមសេនីយ៍ឯកុយប៊ុនសនអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារបានបញ្ជាក់ពីការគ្រប់គ្រងទៅលើគម្រោងនេះដោយលើកឡើងថា13បានចែងយ៉ាងច្បាស់ស្ដីពីពន្ធនាគារត្រូវមានកន្លែងគ្រប់ជំនឿសាសនាមានបណ្ណាល័យនឹងមានកន្លែងអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់ជួយជាប់ឃុំយើងខ្ញុំមានជំនឿយ៉ាងមុតមាំថាយើងខ្ញុំនឹងខិតខំបន្តសហការជាមួយនឹងអង្គការសិបាជាពិសេសបន្តឲ្យមានចេរភាពនៅក្នុងការអភិវឌ្ឍបណ្ណាល័យឲ្យកាន់តែរីកចម្រើនឡើងថែមទៀតបាទឯឧត្តមឧត្តមសេនីយ៍ឯកុយប៊ុនសនក៏បានអំពាវនាវដល់ភាគីដែលពាក់ព័ន្ធជាពិសេសដៃគូអភិវឌ្ឍនានាឲ្យមានការចូលរួមជាមួយនឹងអគ្គនាយកដ្ឋានពន្ធនាគារនិងអង្គការស៊ីប៉ាដើម្បីផ្ដល់បន្ថែមនៅចំណុចដែលសេសសល់ទាំងឡាយសូមអំពាវនាវបន្ថែមទៀតដល់គ្រប់ភាគីអ្នកពាក់ព័ន្ធជាពិសេសដៃគូអភិវឌ្ឍនានាចូលរួមជាមួយនឹងអគ្គនាយកដ្ឋានពន្ធនាគារយើងខ្ញុំចូលរួមជាមួយអង្គការស៊ីប៉ាដើម្បីផ្ដល់បន្ថែមនៅចំណុចដែលសេសសល់ទាំងឡាយហើយអ្វីដែលដៃគូអភិវឌ្ឍនានាមានបំណងចង់ជួយបន្ថែមទៀតទាំងមុខវិជ្ជាជីវៈសិភៅដែលមានកម្រិតល្អហើយប្លែកហើយច្រើនជាងនោះគឺថាមេត្តាជួយបំពេញបន្ថែមទាំងថវិកាសម្រាប់ទ្រទ្រង់និរន្តរភាពដល់ដំណើរការនៃបណ្ណាល័យនៅក្រុមពន្ធនាគារនេះថែមទៀតបាទប្រធានអង្គការស៊ីប៉ាប្រចាំនៅប្រទេសកម្ពុជាលោកហុកសិទ្ធិបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2010រហូតមកទល់នឹងពេលនេះអង្គការស៊ីប៉ាដោយបានសហការជាមួយនឹងដៃគូអភិវឌ្ឍមួយចំនួនបានបង្កើតឡើងនៅបណ្ណាល័យនៅក្នុងពន្ធនាគារចំនួន11កន្លែងហើយក៏មានគម្រោងបង្កើតឲ្យមានបណ្ណាល័យនៅតាមគ្រប់ពន្ធនាគារទាំងអស់នៅក្នុងប្រទេសកម្ពុជាលោកក៏បានសំណូមពរឲ្យមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋខ្មែរទូទៅដើម្បីអភិវឌ្ឍនិងបន្តនិរន្តរភាពនៃគម្រោងនេះផងដែរគម្រោងអភិវឌ្ឍអំណាចនេះត្រូវការរយៈពេលវែងឆ្ងាយណាស់ទៀតច្រើនសម្រាប់ទៅថ្ងៃអនាគតហើយដើម្បីឲ្យការអាននេះបានអភិវឌ្ឍទៅមុខបានច្រើនខ្ញុំសូមនាំពោទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់ឲ្យចូលរួមជាវិភាគទីណាមួយចំពោះគម្រោងនេះពីព្រោះសប្តាហ៍នេះយើងត្រូវការសភៅច្រើនអភិការយើងមានមួយផ្នែកសម្រាប់ទិញសភៅប៉ុន្តែសភៅនោះទិញយកមកដាក់នៅតាមបណ្ណាល័យនានាយើងអាចបានមួយរយៈប៉ុន្តែក្រោយមកវាចាស់វារិចរិលហើយយើងត្រូវការការចូលរួមពីពលរដ្ឋយើងគ្រប់គ្នាទឹកក្រោយច្រើនក្រោយគឺចង់បានសភៅពីគ្រប់មជ្ឈដ្ឋានសភៅដែលពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅគ្រប់ប្រភេទទាំងអស់